ជម្រាប សួរ អ្នក ខ្ញុំ ឈ្មោះ សៃ ស្រី កៅ ជា គ្រូ បង្រៀន ថ្នាក់ ទី 1 នៃ សាលា បឋម សិក្សា សសរ ស្ដំ ស្រុក ពួក ខេត្ត សៀម រាប សួស្ដី កូន កូន ទាំង អស់ គ្នា ថា ថ្ងៃ នេះ កូន កូន សុខ សប្បាយ ដែរ ឬ ទេ ចា អ្នក គ្រូ សង្ឃឹម ថា កូន កូន ប្រកាស ជា សុខ សប្បាយ ចំណែក ឯ អ្នក គ្រូ វិញ ក៏ សុខ សប្បាយ ដូច ជា កូន កូន ដែរ ហើយ ថ្ងៃ នេះ ក៏ មិន ខុស ពី ថ្ងៃ មុន អ្នក គ្រូ នឹង លើក យក មក បង្រៀន នៅ មុខ វិជ្ជា ភាសា ខ្មែរ ថ្នាក់ ទី 1 យើង នឹង រៀន បន្ត ពី មេរៀន នៅ ថ្ងៃ មុន គឺ មេរៀន ទី 32 ប មេរៀននេះមានកោបំណងចង់ឲ្យកូនកូនទាំងអស់គ្នាចេះអាននិងចេះសរសេរពីពាក្យដែលផ្សំពីបបសំស្រាក់បានត្រឹមត្រូវអរគុណកូនកូនតាមមុននឹងកូនកូនមកសិក្សាជាមួយអ្នកគ្រូនេះកូនបានលាងសម្អាតដៃស្អាតហើយឬនៅកូនកូនទាំងអស់គ្នាត្រូវលាងសម្អាតដៃឲ្យបានស្អាតជាមួយសាប៊ូចែលឬក៏អាល់កុលដើម្បីការពារនៅជំងឺកូវីដ-19ក៏ដូចជាជំងឺផ្សេងៗទៀតហើយកាន់តែពិសេសនោះតើកូនបានត្រៀមសម្ភារៈដើម្បីសិក្សាជាមួយអ្នកគ្រូហើយមែនទេ ចាសសម្ភារៈរបស់យើងក៏មិនខុសពីថ្ងៃមុនដែរគឺកូនកូនទាំងអស់គ្នាត្រូវត្រៀមដូចជាចាសសៀវភៅសរសេរខ្មៅដៃជួលលុបក្តារឈ្នួនដីសក់ឬក៏ហ្វេតហើយកាន់តែពិសេសនោះគឺកូនកូនត្រូវត្រៀមសៀវភៅចំនួន 2 ក្បាលទៀតតែជាសៀវភៅអ្វីខ្លះទៅចាគឺកូនកូនទាំងអស់គ្នាត្រូវត្រៀមសៀវភៅដែលទី 1 គឺជាសៀវភៅសិក្សាគោលភាសាខ្មែរថ្នាក់ទី 1 និងទី2គឺជាសៀវភៅជំនួយភាសាខ្មែរថ្នាក់ទី 1 ភាគទី 2 អ្នកគ្រូសង្ឃឹមថាកូនគ្រប់រូបប្រកាសជាបានត្រៀមសម្ភារៈដាក់ក្បែរខ្លួនរួចរាល់ហើយចាអរគុណមកមើលការពីថ្ងៃមុនវិញតើកូនណាខ្លះចាបានចាំអត់តើកិច្ចការផ្ទះរបស់យើងចាអ្នកគ្រូបានដាក់ជូនកូនអ្វីខ្លះដែរចាគឺអ្នកគ្រូបានដាក់កិច្ចការផ្ទះជូនកូនមួយសង្ឃឹមថាកូនប្រកាសជាបានធ្វើឥឡូវនេះចូលកូនកូនទាំងអស់គ្នាយកសៀវភៅកិច្ចការផ្ទះមកផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូ ចា៎តោះរីករាល់ហើយណែកិច្ចការផ្ទះដែលអ្នកគ្រូដាក់ជូនកូនចា៎គឺអ្វីទៅចា៎កំណែកិច្ចការផ្ទះចូលគូបន្ទាត់ពីក្រោមពាក្យចា៎ដែលត្រឹមត្រូវក្នុងនេះគឺអ្នកគ្រូមាន 2 សំណួរមានសំណួរកនិងសំណួរខ ដែលសំណួរកគឺអ្នកគ្រូមានបីចា៎3ពាក្យនេះតោះពាក្យណាមួយដែលជាពាក្យត្រឹមត្រូវកូនត្រូវគូបន្ទាត់ពីក្រោម តោះមកផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូកូនមើលចាកូនមើលកមើលពាក្យទាំងបីនេះមើលពាក្យទី1ចាតាត្រឹមត្រូវដែរឬទេញញញចាគឺមិនត្រឹមត្រូវទេបន្តទៀតកូនមើលញអេញញញអញញញចាមើលពាក្យទី3 នេះចាំអត់មានជើងអត់មានអីហើយមានសំឡាប់ពីរផងអីផងតែត្រឹមត្រូវអត់ចាគឺមិនត្រឹមត្រូវទេសរុបមកតើនៅក្នុងសំណួរកនេះពាក្យណាមួយដែលត្រឹមត្រូវចាគឺពាក្យនៅកណ្ដាលនេះណាកូនចាពាក្យនេះគឺជាពាក្យត្រឹមត្រូវចាដូច្នេះកូនកូនចាចូលរួមគូបន្ទាត់ពីក្រោមពាក្យនេះចាពាក្យនេះអានដូចម្ដេចដែរចាពាក្យនេះគឺអានថាញ៉េះញ៉ោះតើអានជាមួយអ្នកគ្រូ ញ៉េះញ៉ោះចាអរគុណខ្លាំងមែនទែនកូនសង្ឃឹមថាកូនប្រកាសជាចូលរួមចាធ្វើបានត្រឹមត្រូវបើកូនខ្វះចន្លោះកូនត្រូវកែលម្អឲ្យបានដូចអ្នកគ្រូបង្ហាញលើក្តារខៀនចាអរគុណតោះបន្តទៅសំណួរខវិញម្ដងសំណួរខគឺមាន 3 ពាក្យដូចគ្នាចាមានពាក្យទី1ចាគឺញុំញើពាក្យទី 2 នេះកូនមើលមើលឯគេចាញុំហើយញើ ចាតើទៀតមកទី 3 មើលចាញ៉អាំញ៉ាំញ៉អើញ៉ាំញ៉ាំចាក្នុងចំណោមទាំង 3 នេះចាតើមួយណាដែលត្រឹមត្រូវដែរចាញ៉ាំញើត្រូវអត់កូនចាគឺមិនត្រឹមត្រូវទេតើទៀតចាញុំញើញុំញ៉ាត្រូវឬអត់ខុសចាគឺមិនត្រឹមត្រូវទេចាពាក្យណាដែលត្រឹមត្រូវ ចាគឺពាក្យញ៉ាំញ៉ើនៅទី 3 នេះគឺជាពាក្យដែលត្រឹមត្រូវចាកូនកូនត្រូវគូសួរសំទោសគូបន្ទាប់ពីក្រោមពាក្យញ៉ាំញ៉ើនៅលេខរៀងទី 3នៃសំណួរខតាអានញ៉ាំញ៉ើចាអរគុណមែនតើកូនសង្ឃឹមថាកូនធ្វើបានត្រឹមត្រូវតែបើកូនខ្វះចន្លោះត្រូវកែលម្អឲ្យបានដូចអ្នកគ្រូចាអរគុណ
ាបន្តពីកូនបានចូលរួមធ្វើក្នុងការផ្ទៀងផ្ទាត់កិច្ចការផ្ទះរួចមកហើយបន្តទៅទៀតនេះអ្នកក៏នឹងមានបានពាក្យមួយចំនួនចង់ឲ្យកូនកូនទាំងអស់គ្នាចូលរួមវឹកហាត់អានតាតាមានពាក្យអ្វីខ្លះទៅណាចាអកូនត្រៀមរួចរាល់ចាតោះចាប់ផ្ដើមអានម្ដងទៀតចាល្អណាស់កូនពាក្យនេះគឺអានថាញ៉ាំចាតោះពាក្យបន្ទាប់តើជាពាក្យអ្វីចាចាប់ផ្ដើមអានបន្តម្ដងទៀតចាល្អណាស់កូនពាក្យនេះគឺអានថាញ៉េះញ៉ះចាអកិនតោះបន្តទៀតតើជាពាក្យអ្វីដែរតោះចាប់ផ្ដើមអានបន្តម្ដងទៀតចាអកិនមែនតើពាក្យនេះគឺអានថាងាយងល់តោះតើពាក្យបន្តជាពាក្យអ្វីចាប់ផ្ដើមអានម្ដងទៀតចាអរគុណមែនតើកូនពាក្យនេះគឺអានថាចៅញ៉ាចាតោះចុងក្រោយគេតើជាពាក្យអ្វីដែរត្រៀមអានចាប់ផ្ដើមអានម្ដងទៀតចាល្អណាស់កូនពាក្យនេះគឺអានថាគិរីចាអរគុណមែនតើបន្តទៅទៀតនេះចូលកូនកូនទាំងអស់គ្នាសង្កេតមើលពាក្យទាំងអស់នេះឡើងវិញហើយចូលរួមអានជាមួយអ្នកគ្រូត្រៀមរួចរាល់ចាប់ផ្ដើមអានញ៉ាំចាបន្តទៀតញ៉េះញ៉ោះចាបន្តញ៉ែងចាបន្តទៀតចៅង៉ាចុងក្រោយគេគិរីចាអរគុណមែនទែនកូនកូនទាំងអស់គ្នាអបអរសាទរចំពោះកូនដែលអានបានត្រឹមត្រូវតែកូនដែលអានខ្វះចន្លោះពុំទាន់បានត្រឹមត្រូវល្អណាស់កូនត្រូវចូលរួមកែលម្អឲ្យបានត្រឹមត្រូវណាវឹកហាត់អាននៅផ្ទះបន្ថែមទៀតអរគុណខ្លាំងមែនទែនតែបន្តទៅទៀតនេះចូលកូនកូនទាំងអស់គ្នាចាត្រៀមសិក្សាជាមួយអ្នកគ្រូបន្តទៀតចាតើអ្នកគ្រូមានអ្វីបន្តចាកូនកូនទាំងអស់គ្នាធាក់ដៃ1 2ចាល្អមែនតើឥឡូវនេះកូនសង្កេតមើលតើនេះជាអ្វីដែរចានេះគឺជាក្តារក្តារខៀនហើយនេះជាអ្វីចាទៅជាដៃរបស់អ្នកគ្រូឥឡូវនេះអ្នកគ្រូយកដៃទៅធ្វើអីលើក្តារខៀនចាគឺយកដៃទៅប៉ះចាអ្នកគ្រូយកដៃទៅប៉ះក្តារខៀនមែនអត់ចាតោះឥឡូវនេះស្តាប់អ្នកគ្រូប៉ះចាកូនក៏ទាំងអស់គ្នាបំលើរួមជាមួយអ្នកគ្រូប៉ះចាបំលើដល់ខ្លួនឯងចាពូកាយមែនតែនកូនតើពាក្យប៉ះមានសោះដើមអ្វីដែរចូលរួមឆ្លើយមើលចាតើពាក្យប៉ះមានសោះដើមអ្វីចាសង្កេតតើកូនកូនប្រកាសជាបានចូលរួមឆ្លើយត្រឹមត្រូវពាក្យប៉ះគឺមានសោះដើមប៉ស្ដាប់ម្ដងទៀតប៉ចាកូនកូនទាំងអស់គ្នាចូលរួមបំលើរួមជាមួយអ្នកគ្រូប៉ចាល្អចាប់ផ្ដើមបំលើដោយខ្លួនឯងចាពូកែមែនតែនកូនគឺប៉កូនកូនទាំងអស់គ្នាចង់ស្គាល់រូបរាងនៃប៉ទេតើប៉មានរូបរាងដូចម្ដេចដែរចាចូលរួមសង្កេតមើលលើក្តារខៀនទាំងអស់គ្នាចាសង្កេតមើលប៉នេះកូនមើលចាតោះមើលម្ដងទៀតចាកុំមើលប៉នេះមើលចាតើប៉អបសំឡាងពីបញ្ជនៈនឹងចាអ្វីខ្លះដែរកុំមើលចាប៉គឺផ្សំឡាងពីបញ្ជនៈប៉និងសញ្ញាថ្មិញកណ្ដាលចាសញ្ញាថ្មិញកណ្ដាលចាយើងអាចហៅបានពីរទៀតគឺគេហៅថាសញ្ញាអឬក៏សញ្ញាមូលសេកតនចាពេលយើងប្រកបអានគឺកូនអានប៉សំឡាប់ពីប៉ចាអរគុណមែនទែនកូនឥឡូវនេះកូនចង់ឃើញប៉ប៉ធំជាងនេះទេចាសង្កេតមើលលើក្តារខៀនបន្តទៀតអ្នកគ្រូនឹងសរសេរប៉ឲ្យធំជាងនេះណាចាតោះកូនមើលអឺ
ាមើលទាំងអស់គ្នាចាតោះស្ដាប់អ្នកគ្រូអានបសំឡាប់2បកូនកូនទាំងអស់គ្នាចាប់ផ្ដើមអានជាមួយអ្នកគ្រូបសំឡាប់2បចាប់ផ្ដើមអានដោយខ្លួនឯងចាអរគុណមែនទែនកូនសង្ឃឹមថាកូនប្រកាសជាបានចូលរួមអានគ្រប់គ្រប់គ្នាចាថ្ងៃនេះតាមានកូនណាដឹងទេថាអ្នកគ្រូនឹងបង្រៀនកូនពីមេរៀនអ្វីដែរចាល្អមែនទែនកូនថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនពីមេរៀនទី32បសំឡាប់2បចាអរគុណកូនកូនត្រូវត្រៀមចូលរួមអានចំណងជើងរួមជាមួយអ្នកគ្រូចាតោះចាប់ផ្ដើមអានមេរៀនទី32បសំឡាប់2បចាអរគុណសង្ឃឹមថាកូនកូនប្រកាសជាបានចូលរួមអានចំណងជើងរួមជាមួយអ្នកគ្រូបន្ទាប់ពីកូនបានបំលើសូរក៏ដូចជាស្គាល់រករៀងនៃបរួចមកហើយបន្តទៅទៀតនេះអ្នកគ្រូនឹងនាំកូនកូនទាំងអស់គ្នាទៅចូលរួមផ្សំប្រកបពីព្យាង្គចាដែលផ្សំជាមួយបទាំងអស់គ្នាតោះចង់ដឹងអត់តើមានព្យាង្គអ្វីខ្លះដែរក៏លេខមកមើលលើក្តារខៀនកូនកូនទាំងអស់គ្នាសង្កេតមើលលើក្តារខៀនតើអ្នកគ្រូមានព្យាង្គអ្វីកូនចាំដែរទេកាលពីកូនរៀនមេរៀនបឆាចាកាលណាបផ្សំជាមួយនឹងស្រអាតើយើងសរសេរបយ៉ាងម៉េចដែរចាប៉ះមើលទាំងអស់គ្នាចាកាលណាបចាផ្សំជាមួយនឹងស្រអាគឺយើងសរសេរបបែបនេះបសំឡាប់2បបផ្សំជាមួយនឹងស្រអាយើងអានថាប៉ាចាស្ដាប់ម្ដងទៀតបសំឡាប់2បបអាប៉ាចាំម្ដងទៀតណាបអាប៉ាចាអរគុណសង្ឃឹមថាកូនប្រកបជាចាស្ដាប់អ្នកគ្រូផ្សំប្រកបដែលយកចិត្តទុកដាក់ណាតោះបន្តទៀតកូនកូនទាំងអស់គ្នាមើលព្យាករណ៍បន្តចាតើជាព្យាង្គអ្វីដែរចាតោះមើលមើលចាកូនកូនត្រូវត្រៀមចូលរួមសំប្រកបជាមួយអ្នកគ្រូតោះចាប់ផ្ដើមប្រកបប៉អូប៉ូចាម្ដងទៀតប៉អូប៉ូចាពូកែមែនទែនកូនសង្ឃឹមថាកូនប្រកបជាបានចូលរួមផ្សំប្រកបត្រឹមត្រូវណាចាបបផ្សំជាមួយនឹងសារ៉ាអូគឺយើងអានថាពូបន្តទៅទៀតនេះចូលកូនត្រៀមខ្លួនវឹកហាត់ផ្សំប្រកបដោយខ្លួនឯងវិញម្ដងចាមើលមើលថាមានព្យាង្គអ្វីខ្លះដែរត្រៀមខ្លួនក្នុងការវឹកហាត់ផ្សំប្រកបអានចាមើលមើលតើមានព្យាង្គអ្វីខ្លះចាតោះចាប់ផ្ដើមប្រកបអានចាអរគុណសង្ឃឹមថាកូនប្រកបជាបានចូលរួមផ្សំប្រកបត្រឹមត្រូវណាព្យាង្គនេះគឺអានថាប៉ះចាតោះបន្តទៅទៀតកូនត្រៀមប្រកបបន្តតាមានចាព្យាង្គអ្វីទៀតដែរចាមើលមើលចាតោះចាប់ផ្ដើមប្រកបអានចាល្អមែនទែនកូនព្យាង្គនេះសង្ឃឹមថាកូនអានបានត្រឹមត្រូវគឺយើងអានថាពីចាតើមើលព្យាង្គបន្តទៀតប្រកបបន្តចាតោះចាប់ផ្ដើមប្រកបអានចាពូកែពូកែអរគុណមែនទែនកូនចាព្យាង្គនេះគឺយើងអានថាពូកាលពីមុនកូនតែងតែចំណាំថាកាលណាស្រអ៊ូស្រអឿននិងស្រអៀគឺយើងមិនចាំបាច់ប្រើសម្រាប់ពីរទេប៉ុន្តែនៅពេលនេះចំពោះប៉នេះគឺយើងចាំបាច់ត្រូវតែប្រើសម្រាប់ស
ำหรับปีก่อนใจจองจำนะจ่าปีปูจ่าอากุญแจแตงก้อนตาบันตาตะเตียดนี่ก่อนเมื่อมาไหนครูบันตาเตียดกาปีเมรียนม้อนก่อนเมียนจองจำเต้ตาเมียนสระจำนวนประมาณการนายเยนจูบจมวยนังปอยังตราประดูตะเชียบกเชิงอ๋อเมียนสระไว้คละจ่าตาสังเกตเมื่อจ้าสระเอจ้านี่คือเชียสระเอจ้าบรรทัดเตี้ยจ้าคือเมียนสระเอสระเอติดได้ก่อนจ้าคือเชียสระเอตาบรรทัดเตี้ยเมียนสระไว้จ้าคือเชียสระเอจ้าอาหารในไหนตากับบันบุญเต้นในสัปปีสระเตี้ยตาสระไว้ได้จ้าคือเชียสระจ้าจังไกลแก่ตาสระไว้จ้าคือสระอ่ำจ้าสระตั้งประมวยนี่มีสระเอสระไอสระเอสระเอสระเอหนึ่งสระอ่ำได้เมรินมุนได้การนับซ้ำจ้ายกปอมาซ้ำจมวยสระเตียงนี้คือยังตะโดแต่จะโดสำหรับปีแต่เจ็บบกเชิงอะไรนี่เนี่ยเขานั่งยกปอซ้ำจมวยหนึ่งสระไอตาคนเมื่อบ้านนักเรียนจะเสพแบบนี้ตาตรำตรดาริเตจะรวมสังเกตเมื่อจากอาคเนียตรำตรหรือข้อก่อนจ้าก็เหมือนตรำตรเนาะแต่ก็ยังตรำฝึกได้เหมือนได้จ้าก็ยังตรำปดสำหรับปีตาเจี๊ยแกก่อนจ้าปดสำหรับปีนี้ตาเจี๊ยบกเชิงจ้าให้สระไอ้คือเนื้อจ้าดอบ่ายสำหรับครูประกอบปอไอ้ไปจ้าอาการในครูสังคมทางกองกองประกาศจะมาสำหรับครูซ้ำประกอบได้ยงชัดตระหนักตาบันตาตะเตียนนี้จะคนคนต่างอาคเนียเตรียมครูจะวักฮับซ้ำประกอบรวมชิมวยในครูวินมาดองเหมือนเจ็บเชียงเอาไว้ก่อนเมื่อเมียเชียงไว้ได้จ้าเตรียมรถรัวจับดามประกอบแอนชิมุ้ยเนี่ยครูปอเอป่าจ้าเอาคนเหมือนเต้นเนี่ยครูสังคมตะก็ประกอบเจ็บบ้านจ้าวักฮับซ้ำประกอบอัมเชียงในชิมุ้ยเนี่ยครูเนี่ยวันตาตะเตี้ยนี่โจลคนคนต่างอันนี้จ้าเตรียมวักฮับประกอบในครูไอวินมาดองตาเมื่อตาคนจะประกอบเชียงเอาไว้ได้จ้าเมื่อจ้าฮันไว้กับเป็นนี่เนี่ยครูจะเสบบอลนี่ให้ไม่กับเป็นนี่เนี่ยครูจะเสบบอลแบบนี้จ้าได้ซาแต่ปอบซ้ำจมูกหนึ่งสระอำเต้คือการมาจูบจมูกหนึ่งสระอำคือบ่อปลายโปรตีเชียดูกระเรียงใบแบบนี้จ้าต่อไอเลนี้ก่อนจะประดามประกอบจะประดามจ้าอากันสังคมตะกอนประกอบบานตรำเต้เชียงนี่คืออันท้าปังจ้าอากันเป็นแตงก่อนแตงอักเนียตาบันตาเทียดชงคร้อยเมื่อจะเจ็บเชียงไว้ได้ต่อจับน้ำประกอบบันต่อจ้าสังคมตากองก้อมประกอบบันตรมเตรนะเชียงนี่คืออันท้าเปิดจ้าอากรเมนเตนก้อนได้กดมันวักฮับซ้ำประกอบอันเชียงในเลกนะเขียนรวมจมูกเนี่ยกระดูกกระดอยเกี่ยวกับขั้นซ้ำประกอบในครูนัยดังใบอาการแต่จะมาเชื่อในตัดเตี้ยนโจกลงตึงอักเนียจากไดเมียนสิบเพย์จากจุ่มนุ้ยก็ไดเมียนสิบเพย์จุ่มนุ้ยก็ยกสิบเพย์จุ่มนุ้ยระบักก้นมาจากไฮบาร์จากเนื้อเมรินตีสามสปีได้สัตว์นักนองตุ่มปอตีประมุ้ยจากก้นก้นเราจะรวมอ่านเชียงในตารางตีมุ้ยนั่งตารางตีปีขังเลยนี่นะตายจมพกได้ปมีนสิเพย์จมหนุ่ยในขนมได้เต้ก้นเตาโจรมวักหัดซ้ำประกอบอันชิมวยเนี่ยกรุ้นในเลือดดาเขียนใช่ที่ดำบงนี้ก่อนต่างอันนี้เตาโจรมวักหัดอันในตารางที่มวยชิมุนสันจ
តោះរួចរាល់ហើយណែចាអរគុណមុននឹងកូនកូនចូលរួមសំប្រកបអានណោះអ្នកគ្រូប្រកបឯកូនស្ដាប់សិនស្ដាប់អ្នកគ្រូចាប៉អាប៉ចាអរគុណដែលកូនមកស្ដាប់អ្នកគ្រូសំប្រកបចំពោះព្យាយាមជាបន្តបន្ទាប់កូនកូនត្រូវចូលរួមវឹកហាត់សំប្រកបអានដោយខ្លួនឯងនៅក្នុងសិភ័យជំនួយក៏ដូចជានៅលើក្តារខៀនតោះត្រៀមរួចរាល់ចាប់ផ្ដើមប្រកបអានចាអរគុណផ្ទៀងផ្ទាត់ប៉អែប៉ែចាតោះបន្តទៀតប្រកបបន្ទាប់ចាអរគុណផ្ទៀងផ្ទាត់ប៉អូប៉ូចាបន្តចាផ្ទៀងផ្ទាត់ប៉អូប៉ូចាតាបន្តទៀតកូនចាតាផ្ទៀងផ្ទាត់ប៉អៅប៉ៅចាអរគុណបន្តទៀតចាផ្ទៀងផ្ទាត់ប៉អាចាតោះបន្តទៀតកូនចាផ្ទៀងផ្ទាត់ប៉អ៊ូពូចាតោះបន្តចាផ្ទៀងផ្ទាត់ប៉អ៊ឺពឺតោះចំក្រោយគេចាផ្ទៀងផ្ទាត់ប៉អ៊ីពីចាអរគុណមែនទែនកូនដែលបានចូលរួមផ្សំប្រកបអ្នកគ្រូសង្ឃឹមថាកូនប្រកាសជាផ្សំប្រកបបានត្រឹមត្រូវតោះបន្តពីយើងអានចាដោយការផ្សំប្រកបនៅតារាងទី1រួចមកបន្តទៅទៀតនេះកូនចាប់ផ្ដើមអានផ្សំប្រកបនៅតារាងទី2វិញម្ដងក្នុងសិភ័យជំនួយកូនចាត្រៀមរួចរាល់ចាកូនកូនត្រូវចូលរួមសំប្រកបអាននៅតារាងទី2ក្នុងសៀវភៅជំនួយតាហើយហើយណែចាមុននឹងកូនចូលរួមសំប្រកបស្ដាប់អ្នកគ្រូប្រកបសិនប៉អីប៉ៃចាតោះចំពោះព្យាងបន្តបន្ទាប់កូនចាប់ផ្ដើមប្រកបដោយខ្លួនឯងចាប់ផ្ដើមប្រកបចាផ្ទៀងផ្ទាត់ប៉អេប៉េចាអរគុណបន្តទៀតចាល្អណាស់ផ្ទៀងផ្ទាត់ប៉អើចាពូកែមែនកូនតោះបន្តទៀតចាអរគុណផ្ទៀងផ្ទាត់ប៉អេប៉ឺចាបន្តទៀតចាផ្ទៀងផ្ទាត់ប៉អាំបាទចាបន្តចាផ្ទៀងផ្ទាត់ប៉អឺប៉ឺចាអរគុណមែនតើកូនសង្ឃឹមថាកូនៗប្រកាសជាបានចូលរួមផ្សំប្រកបអាមជាងទាំងពីរតារាងនេះណាចាអរគុណបន្តពីកូនបានចូលរួមផ្សំប្រកបអាមជាងរួចមកបន្តទៅទៀតនេះអ្នកគ្រូនឹងនាំកូនៗទាំងអស់គ្នាទៅចូលរួមផ្សំប្រកបអាមពាក្យវិញម្ដង
con con tặng anh cho rôm xong bạc cặp anh bị chim mồi nữa kêu cha ta đang tha ta con trai cho rôm xong bạc cặp anh bị ở vây khát đáy tham mơ mực lệch đá khiến cha cha chỉ đập bông này con tập để kêu xong bạc cặp sẵn cho a cha to ấy bảy cha bảy cha à con mình tên con sang khám ta con prakap chế ban sắm để group sắm prakap đại dục chế tắc đạn á bản ta tiệt nè cho con chập đam sắm prakap rum chum muôn để group bình mật đòn ta mờ mờ ta bịa vậy đá chập đám, bà cóp ăn, bò, ấy, bầy, ò, bay, ò, cha, à comment tên con thằng ác này, à sát thao chung bộ con để ăn bàn tâm trái nha, ta con đã khắc khăn nó con trái cha khắc khăn chơi dìm bà khát ăn bàn ta tiết nha, cha ta bạn ta tiệt nấy cha bạn ta bị con mang cho rôm xong bạc cọp ăn chim muôn nhà kêu ruột máu con trai chơi rôm bạc hát xong bạc cọp ăn để luôn ăn mà đòn ta mời bị bạn ta để con trai bạc hát ăn chỉ bị vậy đại còn mơ mơ cha à con chắp đám bạc cọp ăn cha cha à comment tên con sang khâm đặt con ăn bàn trầm trầy nè bị ní khứ ăn thá hao bài cha à con ạ bà sát tâu chụp bố con đẹp bàn chú rúm cha bậc hạp xong bà cọp ăn bị tình ảnh ní nè cha à comment tên tài lời ní dương nâng xâm rạp bàn tích sân cha đại con nằm con tình ảnh ní tài chi riêng chùm riêng cha mùi bót cư chùm riêng cha muối pi bảy bốn rồi hồi tập đọc ta chập đám muối pi bảy muối pi bảy buồn muối pi bảy buồn pram pram muối pram pi pram pram muối pram pi pram bảy pram buồn đọc rộp mà đòn tiền rộp mà đòn tiền muối pi bay buồn muối pi bay buồn pram pram muối pram pi pram pram muối pram pi pram bay pram buồn đập pram bay pram buồn đập cha à quên mình tên con nè kêu sang thăm thằng con prakat chế ban chơi rôm chơi đen chơi riêng chơi muối nè kêu yang sắp bay đi chơi đi